មកចាប់ត្រីចាប់ត្រីរីងហើយរីងហើយនេះត្រីលោតព្រៀតនេះនេះបងប្អូនត្រីត្រីតកែធំហ្នឹងប៉ុណ្ណានេះប្រលែងចាំហ្នឹងធំហ៎នេះបងប្អូនបានបាត់នេះនេះនៅចាប់នៅខ្លះខ្លះទៀតអត់ទាន់ចាប់អស់ទេបាទនេះបានធំមួយវារោគពើមហូបរហូតឡូហ្នឹងអញ្ចឹងវាអត់សូវបានច្រើនបើនៅច្រើនដូចក្មួនអីច្រើនណាប៉ុន្តែយើងរោរងងាយអញ្ចឹងវាអស់បាទបាទកពឹសធម្មជាតិកពឹសធម្មជាតិបាទចាប់ដល់ខ្ញុំបានផ្ទាល់នេះចាប់បានប៉ុណ្ណឹងនេះត្រីចាប់ដើមធ្វើហើយបាទធ្វើមហូបបាទកពឹសធម្មជាតិរីងអស់លីងនេះបាទចាប់ត្រីអត់តន់អស់ហើយនៅទៀត